រលឹកនឹកទៅដល់គុណហើយបំពេញបុណ្យកុសលសម្ដែងនៅការគោរពប្រណិប័តជាមួយនឹងអ្នកមានគុណដែលចែកឋានទៅនោះបានទេការដឹងក្នុងទីនេះគឺដឹង5ចំណុចទី1គឺដឹងកាលទី2ដឹងគុណទី3ដឹងកិច្ចរបស់ខ្លួនឬខ្លួនត្រូវធ្វើទី4ដឹងអំពីបរិលោកនិងទី5ដឹងអំពីអំណាចរបស់បុណ្យឃើញទេដឹងហ្នឹងឯងញោមឃើញទេទេសធម៌ដឹង5ចំណុចហ្នឹងឲ្យញាតិញោមបានត្រេះរិះពិចារណាហើយនឹងសម្ដែងនៅទឹកចិត្តត្រេកអររីករាយក្នុងការលះបង់ទ្រព្យសម្បត្តិដល់ពេលវេលារបស់ខ្លួនដើម្បីធ្វើបុណ្យត្រង់ចំណុចទី1ថាដឹងកាលកាលគឺជាពេលវេលាដោយក្នុងកាលដែលកូនចៅដឹងពេលនេះគឺដឹងពេលវេលារបស់លោកតាបាសក់សុំចែមទាយិកាចែមពុញដែលត្រូវជាឪពុកត្រូវជាស្វាមីត្រូវជាម្ដាយត្រូវជាញាតិរបស់យើងឃើញទេ6ឆ្នាំហើយក៏នៅតែដឹង38ឆ្នាំហើយក៏នៅតែដឹងទៀតឃើញទេខ្ញុំដឹងថាពេលវេលានេះកាលនេះជាកាលដ៏សំគួរហើយដែលកូនចៅត្រូវលើកនៅអធិធិតរបស់គាត់យកមកដើម្បីទុកដាក់ឲ្យបានសមរម្យពីបុរាណមកពិតណាស់ការទុកដាក់សពនិងចាត់ចែងសពរបស់ពពកបរោះនៅខ្មែរយើង 99% ហ្នឹងគឺមាន2ទី1គឺបូជាដោយអគីគឺបូជាដោយភ្លើងហើយទី2គឺបញ្ចុះទុកក្នុងបថោនីមាន2ហ្នឹងឯងដែលច្រើនឯតំបន់ខ្លះទៀតនៅស្រុកខ្មែរយើងដូចជាតំបន់ដែលមានទឹកលេចច្រើនអាហ្នឹងគឺច្រើនយកសាក់សពមានទៅទុកនៅលើមែកឈើជាដើមរហូតទៅដល់សាកសពនឹងរលេះរលួយសាច់ឈាមនៅសល់តែឆ្អឹងបានគេដាក់ចុះមកវិញបើប៉ិនអានឹងតិចតួចតែដោយច្រើននឹងគឺគេបូជាដោយព្រះអគីនឹងគឺដោយភ្លើងហើយទី2នឹងគឺថាបញ្ចុះទុកក្នុងពធនីនឹងឯងក្នុងវិធីទាំងពីរនេះកាលពីបុរាណនឹងទៅទៀតដោយច្រើនគឺគេបញ្ចុះទុកក្នុងពធនីព្រោះពីមុនមនុស្សក៏តិចហើយដីវាទលាយដីទលាយហើយដីវាអត់សូវឡើងថ្លៃដល់តែអញ្ចឹងម្នាក់ម្នាក់គ្រួសារមួយមួយនឹងមានដីច្រើនណាស់ដីទួលក៏មានដីស្រែក៏មានដីកឡូក៏មានដល់អញ្ចឹងគេមានដីមេដាបេដាស្លាប់បាត់បង់ជីវិតទៅគេមិនសូវយកទៅបូជាទេគេច្រើនទៅបញ្ចុះទុកក្នុងពធនីទាំងមឈូសហ្នឹងខ្លះក៏កន្លងទៅ3ឆ្នាំបានគេលើកសព
ខ្លះទៅក៏កន្លងទៅ5ឆ្នាំបានគេលើកសពគេហៅថាបុណ្យលើកសពវិញណាញោមណាបានជាត្រូវលើកពីព្រោះបើຕົកនៅក្នុងដីយូរពេកក៏វាមិនស្រួលដែរកាលណាមឈូសឪពុកទៅឬក៏ថ្មក្នុងដីទៅឪពុកវាត្រូវសើមផងអីផងវាកណាត់ដែលរុំសពហ្នឹងឪពុកទៅខ្លាចបាត់បង់ឆ្អឹងញោមបាទខ្លាចបាត់បង់ឆ្អឹងចឹងខ្លាចពិបាករោចឹងត្រូវទៅលើកសពនឹងមកវិញពេលលើកមកហើយខ្លះក៏រៀបចំបូជានៅចំណែកនៃឆ្អឹងនោះសល់ចំណែកនៃឆ្អឹងដែលពីបូជាដែលបូជាសោះហើយហ្នឹងគឺថាយកមកដាក់ក្នុងកោដ្ឋខ្លះទៅទៀតគេមិនបូជាទេគេទិញផើងធំយកមកគឺដាក់ទាំងអស់បាទប្រកែឆ្អឹងថ្ងៃឆ្អឹងដៃឆ្អឹងជើងអីអីហ្នឹងគឺថាគេដាក់ចូលតែមកក្នុងផើងហ្នឹងបាទចំណែកនៃរាងកាយដែលសល់នៅបានយូរអង្វែងជាងគេហ្នឹងគឺថាមានតែឆ្អឹងហ្នឹងបាទស្បែកសាច់ទៅសៃបេះដូងថ្លើមប្រមាត់ពវៀនតូចពវៀនធំអីអស់ហើយបាទអស់លីងហើយរលាយទៅតាមដីតាមទឹកនឹងអស់ហើយមានសល់សល់ឆ្អឹងនឹងដែលរឹងជាងគេបើតុនវិញទៅអស់ទៀតនឹងអញ្ចឹងនៅសល់ចំណែកប្រពន្ធនឹងសម្រាប់ឲ្យកូនចៅលើកយកមកជាទីគោរពសក្ការៈបូជាបន្តទៅទៀតពេលដែលដាក់ក្នុងកោដ្ឋឬក៏ក្នុងផើងនឹងហើយខ្លះក៏គេຕົកនៅម្ទះខ្លះក៏គេយកទៅផ្ញើនៅវត្តវត្តខ្លះមានចេតិយរួមក៏គេຕົកដាក់រួមគ្នាទៅវត្តខ្លះអត់ចេតិយយកຕົកលើបលាំងព្រះលើអីអីចឹងទៅណាញោមណាបើនេះជាចំណែកនៃសាកសពរបស់អ្នកមានគុណឥឡូវនេះគឺដឹងថាมันអាចຕົកនៅអធិធិរបស់អ្នកមានគុណក្នុងដីបានទេខ្លាចបាត់បង់ទៅថ្ងៃមុខទៅទៀតអញ្ចឹងទៅក៏នាំគ្នាលើកសពនឹងឡើងប៉ុន្តែលើកនឹងមិនមែនលើកព្រោះតែរឿងអីទេព្រោះតែខ្លាចបាត់បង់ហើយក៏មិនចង់ទុកឲ្យលោកនៅក្នុងដីនឹងដោយយូរអង្វែងចង់យកមកដើម្បីតម្កល់ឲ្យមានទីសក្ការៈសមរម្យដើម្បីធ្វើបុណ្យកុសលបន្តទៀតអាហ្នឹងมันបានបុណ្យណាញោមប៉ុន្តែខ្លះគេលើកមិនព្រោះតែរឿងដឹងគុណនឹងជាធំទេកាលពី20 30ឆ្នាំមុនអតីតជាប់ផ្លូវហ្នឹងគ្មានណាគេត្រូវការគ្មានណាគេទិញដោយអត់មានប៉ះគម្រោងក្រុមហ៊ុនអត់មានប៉ះគម្រោងរោងចក្រអីគេចេះកប់ដាក់នៅហ្នឹងទៅសារដល់ពេលយូរយូរទៅចៃដន់អីគេលើកផ្លូវហ្នឹងវាធ្វើឲ្យដីហ្នឹងឡើងថ្លៃហើយបើដីឡើងថ្លៃបើលក់ទាំងភ្នោខ្មោចម៉ាអូមានណាគេទិញណាញោមណោះបើញោមអ្នកទិញដីតែឃើញភ្នោខ្មោចនោះណាណាហ៊ានទិញខ្លាចខ្មោចម៉ែឪគេរោរឿងបើហើយបើទោះបីទិញជាក៏ធ្លាក់ថ្លៃដែរ
អញ្ចឹងបខំចិត្តឲ្យកូនហ្នឹងលើកសពម៉ែអ៊ំនឹងចេញដើម្បីពង្រៀបដីនឹងលក់ណាអាហ្នឹងលើកដែរបើលើកព្រោះតែចង់លក់ដីឃើញដីហ្នឹងបានថ្លៃអីចឹងទៅបើនេះមិនចឹងទេញោមណាណាអត់ទេរៀបចំទីកន្លែងដ៏សមរម្យមានស្ដូបសម្រាប់គោរពបូជាតទៅមុខទៀតដឹងដោយការដោយវេលារបស់ខ្លួនមួយទៀតគឺដឹងអំពីគុណមានន័យថាមាតាបិតារបស់យើងដែលស្លាប់បាត់បង់ជីវិតទៅទោះបីជាគាត់ស្លាប់ទៅយូរក្តីឆាប់ក្តីបាត់បង់ពីលោកនេះទៅក៏ពិតមែនរាងកាយរបស់គាត់បានរលាយសាបសូន្យទៅពីលោកនេះមែនក៏ប៉ុន្តែគុណរបស់គាត់មិនបាត់បង់ទៅណាទេណាញោមមានន័យថាគុណរបស់គាត់ហ្នឹងគឺតាំងនៅរហូតជាមួយយើងហ្នឹងរហូតដល់យើងលាចាកលោកនេះទៅដែរអាហ្នឹងបានបាត់គុណហ្នឹងបាត់បើពេលដែលស្លាប់បាត់បង់ជីវិតទៅពេលហ្នឹងយើងលែងនិយាយរឿងគុណនៅជាតិនេះទៀតណាប៉ុន្តែនៅពេលដែលយើងរស់នៅដាច់ខាតត្រូវតែដឹងបើត្រូវតែដឹងគុណលោកកាលដែលលោកមានប្រជញ្ញនៅយើងដឹងគុណលោកហើយគោរពប្រណិប័តបម្រើលោកបានបន់យ៉ាងណាទោះបីលោកស្លាប់បាត់បង់ជីវិតទៅឲ្យតែយើងធ្វើនៅកិច្ចធ្វើនៅហេតុឯណានេះមួយជាការដឹងគុណចំពោះលោកណាដូចជាការធ្វើបន់ឧទ្ទិសទៅអញ្ចឹងជាដើមហ្នឹងបានបន់ដូចគ្នាណាញោមញាតិញោមអើយបានបន់ដូចគ្នាពីព្រោះអីពីព្រោះបន់វាកើតនៅក្នុងចិត្តនឹងតែអត់មានកើតនៅណាទេឲ្យតែយើងពេញចិត្តជ្រះថ្លារីករាយនៅក្នុងការធ្វើហើយចិត្តរបស់យើងនឹងបង្អោនទៅដើម្បីគោរពដល់គុណរបស់អ្នកមានគុណនឹងគឺថាបានបន់នឹងដូចគ្នាអានឹងគេហៅថាការដឹងកិច្ចដឹងគុណរបស់លោកមួយទៀតនឹងដឹងកិច្ចកិច្ចដែលយើងត្រូវធ្វើធម្មតាអ្នកកាន់ពុទ្ធសាសនាយើងគឺមានកិច្ចគោរពប្រតិបត្តិចំពោះអ្នកមានគុណប៉ុន្តែការដែលយើងគោរពប្រតិបត្តិអ្នកមានគុណហ្នឹងវាត្រូវបែងជា2ពេលណាគួរធ្វើយ៉ាងណាអញ្ចឹងពេលគាត់រស់នៅកិច្ចរបស់យើងដែលត្រូវធ្វើជាការតបគុណនោះគឺការបម្រើផ្ទាល់បាយទឹកនំចំណីត្រីសាច់រៀបចំផ្ទះសបែងទីកន្លែងសម្រាកសម្រានឲ្យគាត់នឹងរស់នៅបានសុខសบายមើលការខុសត្រូវពេលគាត់ឈឺថែទាំគុច្បាច់ជាដើមឃើញទេអាហ្នឹងកិច្ចដែលយើងធ្វើនៅពេលដែលគាត់រស់នៅតែដល់ទៅពេលគាត់ស្លាប់ទៅហើយមិនមែនមានន័យថាយើងអស់កិច្ចទេកិច្ចដែលយើងត្រូវធ្វើហ្នឹងចំពោះគាត់គឺតក្ខិណានុប្បទានកិច្ចឧស្សាហ៍ធ្វើបុណ្យធ្វើកុសលឧទ្ទិសឲ្យគាត់រឿយរឿយដើម្បីបញ្ជាក់ថាយើងហ្នឹងនៅគោរពគាត់នៅដឹងគុណគាត់
ហើយនៅចាត់ទុកគាត់ជាអ្នកមានគុណជាឪពុកឬជាម្ដាយរបស់យើងនឹងបន្តទៅទៀតគ្នាញាតិញោមហ្នឹងអញ្ចឹងការដែលយើងធ្វើបុណ្យហ្នឹងដែលយើងធ្វើហ្នឹងព្រោះយើងដឹងថាកិច្ចរបស់យើងអត់មានក្រៅពីអីដែលធ្វើបុណ្យហ្នឹងទេបាទមានតែធ្វើបុណ្យហ្នឹងគឺជារឿងដែលសំខាន់សម្រាប់យើងព្រោះពពុទ្ធជាអង្គម្ចាស់ព្រះអង្គក៏សម្ដែងដែរកិច្ចដែលយើងធ្វើចំពោះញាតិដែលចែកឋានទៅហ្នឹងគឺថាមានតែការធ្វើបុណ្យឧទ្ទិសកុសលជូនហ្នឹងទៅតើអត់មានជូនលុយជូនកាក់របស់របរឯណាទៅទៀតទេវិធីសាសនៅក្នុងសាសនាដទៃក៏មានដូចគ្នាកិច្ចដែលគេធ្វើចំពោះអ្នកស្លាប់កាន់តែគេមិនមែនហៅតក្កិណានុបទានគេមិនមែនហៅតបុណ្យខូបអញ្ចឹងប៉ុន្តែពេលដែលញាតិរបស់គេស្លាប់បាត់បង់ជីវិតទៅអ្នករស់នៅគេនៅតែគោរពអញ្ចឹងតោដូចជានៅសហរដ្ឋអាមេរិកអីអាត្មាទៅនៅនោះកន្លែងគេបញ្ចុះអធិធាតបញ្ចុះសាកសពហ្នឹងដីរាប់រយហិកតានោះញោមតោហើយនៅជាប់គ្នានឹងខ្មែរក៏មានចិនក៏មានថៃក៏មានឥណ្ឌាក៏មានអាមេរិកក៏មានស្លាប់សាសនាពុទ្ធក៏មានសាសនាយេស៊ូក៏មានប៉ុន្តែដល់ទៅពេលដល់ខួបឬក៏ដល់ពេលវេលាណាមួយដែលគេអាចលែងបានគេយកផ្កាយកអីយកទៅរៀបចំនៅកន្លែងតម្កល់អធិធាតកន្លែងបញ្ចុះអធិធាតនឹងដូចគ្នាណាបើអញ្ចឹងមានន័យថាមនុស្សទាំងអស់ដែលរស់នៅមិនអាចបោះបង់នៅអ្នកដែលស្លាប់ទៅដោយត្រឹមតែពេលស្លាប់នឹងទៅទេបើមិនអាចបោះបង់ចោលបានទេគេនៅតែរាប់អានអញ្ចឹងមិនអញ្ចឹងញោមណាបើឧទាហរណ៍ដូចជាទាយិកាមិញមិញហ្នឹងហ៎បើទាយិកាមិញគាត់ស្លាប់ទៅបើគិតពីពេលវេលា38ឆ្នាំអត់ប៉ុញហ៎ដឹងគាត់ស្លាប់ទៅ38ឆ្នាំ38ឆ្នាំឧទាហរណ៍ទៅបើគាត់មកកើតជាមនុស្សវិញមានប្តីហើយកូន5 6ទៀតបាត់មែនហ៎ញោមណ៎អើបើគាត់មកកើតជាមនុស្សវិញឯងព្រោះមនុស្សយើងដែលស្លាប់ទៅហើយកើតទៀតនឹងអត់មានចាំតើ20 30ឆ្នាំណាតែស្លាប់ភ្លាមកើតផ្លែតនឹងទៅកើតជាអីមិនដឹងទេប៉ុន្តែបើកើតជាមនុស្សគឺប្រហែលជាមានប្តីហើយមានកូន5 6ទៀតណាបើមិនស្រួលនឹងម៉ែក្មេកផិនវិធីទៅថ្ងៃអនាគតផងមិនដឹងមើលមិនឃើញណាញោមណាព្រោះ38ឆ្នាំហើយណាប៉ុន្តែរឿងគាត់ស្លាប់ទៅយូរប៉ុណ្ណាហើយឥឡូវនេះគាត់ទៅកើតជាស្អីជាស្អីយើងមិនបាច់ខ្វល់ទេញោមកុំខ្វល់ព្រោះយើងវាទោះបីខ្វល់ក៏មិនបានដឹងដែរមិនចឹងញោមអូឥឡូវលោកតាចែមក្តីហើយទាយិកាប៉ុញក្តីដែលគាត់ស្លាប់ទៅមកដល់ឥឡូវហ្នឹងយើងមានដឹងទេថាគាត់ទៅកើតនៅណាអូទៅកើតជាអីក៏យើងដឹងហើយបើទោះបីដឹងក៏យើងកុំខ្វល់ណែមកខ្វល់ពីកិច្ចរបស់យើងណាថាយើងអ្នករស់នៅ
ត្រូវចាត់ទុកអ្នកដែលស្លាប់ទៅនឹងត្រឹមណាត្រឹមថាថាគ្រាន់តែជាធ្លាប់ជាញាតិគ្នាស្គាល់គ្នាជាបងប្អូននឹងគ្នាហើយឲ្យទៅបាត់ឆឹងឬក៏មិនថាអត់ទេទោះបីស្លាប់ទៅក៏នៅតែជាឪពុកទោះបីស្លាប់ទៅក៏នៅតែជាបងមិនចឹងណាញោមណាបើតើកើតជាអីយើងអត់ដឹងអញ្ចឹងបុណ្យកុសលដែលយើងធ្វើនេះគឺថាចេតនារបស់យើងគឺយើងនៅធ្វើចំពោះគាត់នឹងឯងនឹងហៅថាដឹងកិច្ចទេញោមចិត្តញោមអើយអូប្រាប់ខាងដើមហើយថាប្រញាប់ទៅមកគេទៀតមិនចឹងណាអូអញ្ចឹងអត់យូរទេទៀតចប់ហើយចំណុចទី4ការដឹងអំពីបរលោកគឺលោកខាងមុខឬក៏ហៅថាលោកដតីបើនិយាយអំពីលោកខាងមុខដោយន័យថាបន្ទាប់អំពីមនុស្សលោកយើងទៅញោមញាតិញោមអើយបន្ទាប់អំពីមនុស្សលោកយើងទៅហើយលោកខាងមុខនេះក៏ជាលោកដែលយើងត្រៀមទៅដល់ហើយណាញោមញាតិញោមញោមមានដឹងថាខ្លួនឯងសិនអ្នកត្រៀមចេញដំណើរទៅកាន់លោកខាងមុខអើយសិតសាសនាដែលមានចំណែកហ៎អាត្មាក៏មានឈ្មោះអាចារ្យក៏មានឈ្មោះដែរព្រះអង្គគ្រប់អង្គហ្នឹងសាសនាមានឈ្មោះហើយញោមញោមទាំងអស់គ្នាសាសនាមានឈ្មោះហើយមានឈ្មោះនឹងត្រូវចេញដំណើរទៅកាន់លោកខាងមុខមានន័យថាលោកខាងមុខនេះណានាម្នាក់ដែលថាចង់កិច្ចចង់វាចង់រត់អត់បានទេញោមបើលោកខាងមុខនេះកាលណាយើងចុតិពីលោកនេះរមែងទៅកាន់លោកខាងមុខនោះអញ្ចឹងយើងដឹងថាសត្វលោកពិតណាស់មានលោកនៅខាងមុខរងចាំចិនិចជាទីបដិសន្ធិអត្តភាពថ្មីកំណើតថ្មីសុខឬទុក្ខដោយសារតែផលកម្មដែលកសាងពីជាតិនេះទៅឃើញទេញោមវាមានទំនាក់ទំនងដោយអំណាចនៃកម្មនឹងឯងយើងជឿជាក់ទៀតថាបីដាយយើងបងស្រីយើងជាដូនជាតារបស់យើងដែលចែកឋានទៅទាំងបាម៉ាហ្នឹងគាត់ដឹងសត្វតែមានលោកខាងមុខដូចដែលយើងបន្តិចទៀតនឹងដល់ពេលវេលាចេញទៅចឹងដែរបាទអញ្ចឹងលោកខាងមុខរបស់ពួកគាត់យើងនេះចង់ឲ្យពួកគាត់ហ្នឹងបានចំណែកនៃបុណ្យកុសលដែលយើងកំពុងតែរស់នៅក្នុងលោកនេះគឺយើងកំពុងតែរស់នៅមិនទាន់ស្លាប់យើងនៅមានឱកាសនៅមានពេលវេលាមានទ្រព្យសម្បត្តិដើម្បីចាត់ចែងធ្វើជាបុណ្យធ្វើជាកុសលយើងជឿថាគាត់ឥឡូវហ្នឹងកំពុងនៅលោកខាងមុខហ្នឹងគាត់មិនទាន់បរិនិព្វានទេញោមញាតិញោមអើយអត់និព្វានទេព្រោះគាត់បឋមជនដែលអស់ជីវិតទៅហើយមិនមានលោកខាងមុខមិនមានបដិសន្ធិទៀតហ្នឹងតើតែព្រះអរិយបុគ្គលដែលផ្ដាច់បងចោលអវិជ្ជាតណ្ហាដោយអរហត្តមគ្គញាណទើបអត់មានលោកខាងមុខអត់មានបដិសន្ធិអត់មានសង្ខតៈធរឯណាទៅប្រជុំតតែកើតក្នុងកំណើតថ្មីជាតិថ្មីអត្តភាពថ្មីឯងដោយព្រះពុទ្ធព្រះបច្ចេកពុទ្ធនិងព្រះរហន្តគ្រប់អង្គចឹង
ចឹងបានតែគេធ្វើបុណ្យគ្រប់គ្នាគ្រប់កន្លែងពេលគេធ្វើបុណ្យគេមិនដែលឧទ្ទិសបុណ្យថ្វាយព្រះទេគេមិនដែលធ្វើបុណ្យឧទ្ទិសទៅដល់ព្រះអរិយបុគ្គលឬក៏ព្រះបច្ចេកពុទ្ធឯណាអត់ទេញោមអត់ទេបុណ្យវិសាខបូជាមាឃបូជាជាដើមនេះក្រន់តែជាការរំលឹកគុណរបស់ព្រះអង្គតែប៉ុណ្ណឹងដើម្បីកុំឲ្យបរិស័ទនឹងភ្លេចអំពីគុណរបស់លោកឬក៏ពេលយើងធ្វើបុណ្យរៀបចង្ហាន់ព្រះអីដាក់នៅមុខព្រះចេះដាក់ទៅដល់ដាក់ដើម្បីសម្ដែងនៅសេចក្តីជ្រះថ្លានឹងការបូជារបស់យើងដោយអមិសវត្ថុតែប៉ុណ្្នឹងឯងដើម្បីបានបុណ្យតែត្រង់ថាធ្វើបុណ្យឲ្យសូមឲ្យចំណែកនៃបុណ្យទាំងអស់កើតពីថ្វាយអង្គមកើតពីសុំសិលស្ដាប់លោកទេសនាថ្វាយទានដល់ព្រះសង្ឃ10អង្គ20អង្គជាដើមក្តីឲ្យសូមបុណ្យកុសលហ្នឹងឲ្យទឹះថ្វាយទៅដល់ព្រះសម្មាសម្ពុទ្ធឬបច្ចេកពុទ្ធឬអរហន្តាខេណាស្រប់ដែលលោកអស់បជនទៅហើយនោះឲ្យលោកអនុមោទនាបុណ្យគឺខុសហើយញាតិញោមអើយញោមដែលឃើញអាចារ្យនាំញោមឧទ្ទិសបុណ្យដល់ព្រះដែរហើយបើមានអាចារ្យណានាំញោមដើម្បីឧទ្ទិសកុសលថ្វាយព្រះអាចារ្យហ្នឹងសិតតែអាចារ្យហ្នឹងញោមមិញថាម៉េចមិញអាចារ្យចាស្គួតហ្នឹងញោមអ្នកថាអាត្មាមិនមែនអ្នកថាទេញោមអ្នកថាខ្លួនឯងអាត្មាមិញរកថាតែអាចារ្យហ្នឹងគ្រាន់តែមិនសូវចេះតែប៉ុណ្្នឹងទេប៉ិនញោមហ្នឹងលេងខ្លាំងជាងលោកទៀតថាអាចារ្យស្គួតអើបើមានមែនថាស្គួតក៏មិនខុសដែរមិនចឹងញោមបើថាស្គួតក៏ថាខុសដែរព្រោះអីព្រោះនំបរិស័ទនឹងធ្វើនៅក្នុងហេតុដែលមិនត្រូវវាអត់ត្រូវព្រោះព្រះពុទ្ធក្តីព្រះបច្ចេកពុទ្ធក្តីព្រះរហន្តក្តីលោកមានបារមីកសាងសំសំពេញគ្រប់គ្រាន់អស់ហើយផ្ដាច់បងចោលអវិជ្ជាតណ្ហាឲ្យលោកបរិណិពានឲ្យលោកកសាងនៅបារមីដើម្បីអីដើម្បីរកអាកលែងឈប់កើតហ្នឹងហើយអាកលែងឈប់កើតហ្នឹងហើយទើបมันអាចទទួលផលបុណ្យពីណានាណានាឧទ្ទិសឲ្យទៅបានទេអត់មានវិញ្ញាណអត់មានបដិសន្ធិផងហ្នឹងណខ្ញុំណចាស់ញាតិរបស់យើងឪពុកយើងក្តីបងស្រីក្តីជាដូនក្តីជាតាក្តីទាំងអស់ដែលចែកឋានទៅហ្នឹងគាត់ជាព្រះរហន្តនៃក៏មិនមិនមែនទេជាបឋិជនចឹងកាលណានៅជាបឋិជននៅមានកម្មបច្ច័យជាសង្កតធម៌ប្រជុំតតែងឲ្យកើតនៅក្នុងភពថ្មីទៀតនៅក្នុងកំណើតថ្មីទៀតមនុស្សក្តីទេវតាក្តីឬក៏អបាយភូមិក្តីទៅតាមតាមបុណ្យតាមបាបដែលខ្លួនម្នាក់ម្នាក់នឹងបានកសាងឃើញទេញោមហើយបើកើតនៅក្នុងអបាយភូមិហើយក្នុងនោះក៏មានចំណែកបុណ្យដែលយើងជាញាតិឧទ្ទិសបុណ្យឲ្យទៅនឹងបានរួចដែរណាញោមអូរឿងរ៉ាវនេះមិនមែនចេះតែនិយាយមិនមែនចេះតែថាទេក្នុងតក្កណាវិភាំងកសោតព្រះអង្គសម្ដែងតែអ្នកដែលចែកឋានទៅទោះបីជារងទុក្ខនៅក្នុងកំណើតបរិតតោបជីវិកៈប្រាតក្តីប៉ុន្តែអនុមោទនាផលបុណ្យពីញាតិឧទ្ទិសឲ្យទៅហើយត្រេកអរនឹងបុណ្យនោះប្រែអត្តភាពរួចអំពីទុគតិនឹងមកបានកំណើតខ្លះទៀតមិនអាចរួចមកភ្លាមភ្លាមទេក៏ប៉ុន្តែក្រោយទៅពញាតឧទ្ទិសឲ្យទៅក៏បាននៅសេចក្តីសុខរួចផុតអំពីសេចក្តីទុក្ខលំបាកមកគ្រាមកគ្រាចឹងដែរប្រែ
ណាកំពុងតែស្រេកឃ្លានខ្លាំងចឹងទៅមានញាតឧទ្ទិសបុណ្យកុសលទៅក៏បានអាហារឆ្ងាញ់ឆ្ងាញ់បរិភោគមកណៈមកគ្រាទៅទៀតពេលគេឈប់ធ្វើគេឈប់ឧទ្ទិសឲ្យក៏ឃ្លានទៀតចឹងទៅឃើញទេញោមបាទដូចមានកូននៅជាប់គុកចឹងស្រេកឃ្លានអាហារហើយយើងទៅលេងម្ដងហ្នឹងដាក់អាហារយកទៅផ្ញើហូបអាហារនឹងអស់ទៅហើយយើងមកវិញគ្នានោះក៏អត់ទៀតទៅប៉ុន្តែអាពេលយើងយកទៅឲ្យនឹងបានឆ្អែតមួយពេលនឹងអញ្ចឹងទៅពួកសត្វប្រែតខ្លះអញ្ចឹងណាញោមអសត្វប្រែតខ្លះទៀតភ្លើងកំពុងឆេះសធោសធោពេញខ្លួនដល់ពេលយើងឧទ្ទិសបុណ្យកុសលទៅនេះពាក្យថាផលញោមញាតញោមអើយពាក្យថាផលឬផលនេះប្រែថាចំហាយដែលផ្សាយចេញទៅកើតមកអំពីការបូជាឬក៏បរិច្ចាគនៅវត្ថុគ្រប់យ៉ាងមានបាយសពុតជាដើមហ្នឹងជាមួយអ្នកមានសិលអញ្ចឹងផលៈហ្នឹងក៏បានផ្សាយចេញទៅទៅសម្រាប់ជាប្រយោជន៍ទៅដល់អ្នកស្លាប់ក៏បើភ្លើងកំពុងតែឆេះហ្នឹងក៏រលត់មកគ្រាទៅដោយកម្លាំងបុណ្យហ្នឹងអស់អំណាចនៃបុណ្យហ្នឹងត្រូវឆេះឆេះទៀតមកព្រះញោមអញ្ចឹងបើប្រែតខ្លះរងចាំតែអនុមោទនាបុណ្យហើយរួចពីនឹងមកភ្លាមដូចជាបរិតតោបជីវិកៈប្រែតឃើញទេញោមបានអញ្ចឹងបានជាក្នុងពុទ្ធសាសនាយើងព្រះអង្គឲ្យយើងនឹងធ្វើបុណ្យឧទ្ទិសកុសលដល់ញាតិនឹងមិនមែនធ្វើដល់អត្តប្រយោជន៍មិនមែនធ្វើដល់អត្តន័យឲ្យចោលទៅទេមិនមែនទេណាញោមឲ្យតែយើងធ្វើដោយត្រឹមត្រូវតាមអង្គ3ធ្វើទានជាមួយអ្នកមានសិលយើងនឹងជាអ្នកឧទ្ទិសទៅញាតិដែលស្លាប់ទៅបានត្រេកអរអនុមោទនាឬក៏ទៅកើតនៅឯទេវលោកក៏គង់តែទទួលផលបុណ្យគ្នាញោមយតិហេនេកតោឋានេកាយតុចរតេនៅវាបើញាតិណាមួយទៅកើតក្នុងទីដ៏ថោកទាបព្រោះកាយតុចរិតវចៃតុចរិតមនោតុចរិតអ៊ីមីណាតបញ្ញតេជេអ្នកតមហាឋានាបមញ្ញតោសូមរួចរំដោះចាកទីដ៏ថោកទាបនោះដោយដែលជះគឺបុណ្យនេះយតិទេវបុរេរាមេវិមាននៃរតនសោភិតេឬបើទៅកើតក្នុងទេវបរីជាវិមានគួររីករាយដែលជាឋានមានលម្អដោយរតនៈផ្សេងផ្សេងស្រាប់ហើយអ៊ីមីណាបញ្ញតេជេអ្នកភយោភយោបវត្តតិសូមឲ្យរឹងរិតតែចម្រើនជាភយោភាពតរៀងទៅឃើញទេមានន័យថាកម្លាំងបុណ្យណាញោមដែលអាត្មាសំដែងក្នុងចំណុចទី5ថាយើងដឹងអំពីផលរបស់បុណ្យតោផលរបស់បុណ្យហ្នឹងគឺអញ្ចឹងមានន័យថាបុណ្យដែលយើងធ្វើមានអំណាចដើម្បីជួយយិតជួយយងដល់អ្នកស្លាប់ទៅទៅកើតក្នុងអបាយភូមិឲ្យរួចអំពីទីនឹងមកបានឬក៏បលោកទៅកើតក្នុងទេវបុរីបុរីជាទីនៅរបស់ពពួកទេវៈទាំងឡាយមានទេវបុត្រទេវធីតាជាដើមហើយនោះបុណ្យនឹងធ្វើឲ្យរឹងរិតតែចម្រើនជាភយោភាពទៅទៀតដោយដែលជះបុណ្យនេះនឹងបុណ្យណាមើលខ្ញុំថាមើលបុណ្យណាបុណ្យណាហ្នឹងបុណ្យលោកធីឯងពងទេហ្នឹងអញ្ចឹងណាហ្នឹងមែនបុណ្យដែលញោមប្រគេនភេសជ្ជៈប្រសង្ឃបុណ្យដែលញោមរៀបចំផ្កាភ្ញីថ្វាយចំពោះបរតនត្រៃ
អ្នកបុណ្យដែលកើតចេញមកអំពីការបូជានៅវត្ថុទាំងឡាយមានបច្ច័យ4កញ្ចប់សាដកដែលញោមត្រៀមសម្រាប់ប្រគេនលោកបុណ្យដែលញោមរៀបចំអាសនៈប្រគេនព្រះសង្ឃបុណ្យដែលញោមគោរពទទួលព្រះសង្ឃដោយជ្រះថ្លាបុណ្យដែលញោមប្រគេនចង្ហាន់បិណ្ឌបាតជាដើមដល់ព្រះសង្ឃហ្នឹងបុណ្យនេះហ្នឹងញាតិញោមអើយហ្នឹងបុណ្យហ្នឹងមានបុណ្យណាទៀតមកញោមស្មាទៅបុណ្យណាបុណ្យសង្ឃសាហើយក៏បនខួបកំណើតអូឥឡូវចាញ់បនច្រើនតើបនខួបកំណើតបនសង្សាហើយមានខ្លះគេធ្វើកម្មវិធីខួបមួយទៀតខួបលែងប្តីដាច់ឥឡូវមានតើញោមបាទពិធីជួបជុំមែនបនហ្នឹងគេមែនដាក់ថាបនគេដាក់ខួបលែងប្តីគម្រប់4ឆ្នាំគេលែងប្តីដូចសុបាយចិត្តគេបើគេធ្វើខួបបើឡំមានណាមានអ្នកធ្វើកម្មវិធីខួបហ្នឹងខួបលែងប្តីអាត្មាគិតធ្វើខួបដែរកម្មវិធីខួប39ឆ្នាំដែលអត់ប្រពន្ធតែបើយើងអត់មែនញោមឬក៏ខួបកំឡោះ39ឆ្នាំអើបើមិនចឹងធ្វើពិធីខួបហៀកំឡោះនេះដាក់ថាម៉េចក៏បានដែរសំខាន់ឲ្យគេទៅអូញោមនោះថាខួបកូននេះញុកវត្តបើដឹងខ្លះគេបួសបាន5 10ឆ្នាំគេធ្វើខួបគម្រប់5-10ឆ្នាំនៃការសាងភ្នោះអាត្មាមិនដែលបានធ្វើអង្គឥឡូវចង់ធ្វើម្ដងបើនិយាយពីបួសដូចជា26ឆ្នាំហ្នឹងណា26ឆ្នាំហើយក៏មិនចង់ធ្វើហ្នឹងចង់ធ្វើខូបហៀកំឡោះមកធ្វើចឹងឯងបើទេអាត្មាធ្វើខូបហ្នឹងឯងប្រាប់យាយឯងទៅហ៎ទៅហ៎អូចឹងចាំស្ដាប់វត្ថុចាំអាត្មាផ្សាយណាខ្ញុំណាបានដឹងថ្ងៃណាទេអាខូបហ្នឹងបើសំខាន់ទេថ្ងៃ19ខែ3ឯងបនការអញ្ជើញផងបើនឹងប៉ុណ្ណឹងឯងដល់ណាឯងមិញណាដល់ណាយាយក្រោយយាយវ៉ែនតាណាយាយចេះនាំលោកទៅធ្វើខូបឯណាបាទចាំបើគេសាខូបលែងប្តីដល់យើងអត់ពុនវាធ្វើខូបអត់ពុនហៀមឡោះវាអញ្ចឹងឯងដើម្បីរលុយរកាក់អីគេណាអញ្ចឹងចង់បញ្ជាក់ញាតិញោមថាការដែលគាត់ស្លាប់បាត់បង់ជីវិតទៅក៏ត្រូវទទួលចំណែកបុណ្យពីយើងអញ្ចឹងអស់លោកម្ចាស់ដើមបុណ្យហ្នឹងដឹងចំណុចទី4យើងដឹងថាបរលោកហ្នឹងពិតជាមានសម្រាប់ឪពុកសម្រាប់ស្វាមីសម្រាប់បងសម្រាប់ជាដូនជាតារបស់យើងណាណាញោមយើងដឹងថាមានសម្រាប់គាត់មិនដូចព្រះរាជបកុលលោកលែងមានភពលោកលែងមានកំណើតទេតែពួកគាត់នៅមានកំណើតនៅខាងមុខហើយមួយទៀតទេទី5យើងដឹងអំពីអំណាចរបស់បុណ្យហ្នឹងដែលអាត្មាបញ្ជាក់ហ្នឹងអំណាចរបស់បុណ្យហ្នឹងគឺអាចផ្សាយទៅដល់គាត់គាត់ត្រេកអរគាត់អនុមោទនាបើគាត់កំពុងទៅទុកលំបាករួចពីទុកពេលលំបាកនឹងមក
បើគាត់បានសុខចម្រើនក្នុងសុគតិភូមិហើយរឹងរឹតតែចម្រុងចម្រើនតទៅទៀតទេអំណាចបុណ្យអញ្ចឹងខ្ញុំបើបុណ្យនេះមិនអត់ប្រយោជន៍ទេមិនមែនធ្វើឲ្យជាការលះបង់ទ្រព្យសម្បត្តិចោលទៅទេជារឿងខាតពេលអត់ប្រយោជន៍អីអត់ទេយើងរៀនសូត្រក្នុងពុទ្ធសាសនាបានច្បាស់លាស់ហើយទៀងទាត់ទៅជាមួយនឹងហេតុផលបាទដែលពុទ្ធព្រះអង្គសម្ដែងពីដំណើរចុតិនិងបរិសន្ធិរបស់សត្វនៅក្នុងត្រៃភពយើងហ្នឹងហើយមិនមែនតែអ្នកដែលស្លាប់ទៅទេដែលត្រូវការបុណ្យនោះញោមអើយយើងអ្នករស់នៅហ្នឹងក៏ត្រូវការបុណ្យដែរត្រូវការបុណ្យពេលបច្ចុប្បន្នឲ្យបុណ្យជួយបានសុខបានចម្រើនរស់នៅមានអាយុយឺនយូរវែងដល់ពេលស្លាប់ទៅនឹងរឹតតែត្រូវការបុណ្យទៀតបាទត្រូវការបុណ្យសម្រាប់ជាស្ពាយជាពង្វិចរបស់យើងព្រោះយើងរស់នៅយើងពឹងលើទ្រព្យលើសម្បត្តិកូនចៅញាតិមិត្តរស់នៅអញ្ចឹងតែដល់ពេលស្លាប់ទៅមានទ្រព្យណាយកទៅរួចមានញាតិណាទៅជាមួយយើងបានមិនអញ្ចឹងណាញោមណាបើយើងសុកយើងទុកមានកូនចៅណាដឹងអញ្ចឹងវាពឹងលើបុណ្យហ្នឹងបងអញ្ចឹងបុណ្យនេះក្រៅអំពីឧទ្ទិសដល់ញាតិហើយណាសម្រាប់យើងជាម្ចាស់ទ្រព្យទេលះបង់ធនធានលះបង់ពេលវេលាកម្លាំងកាយចិត្តហើយសប្បាយចិត្តរីករាយនៅក្នុងការធ្វើនេះនេះឯងជាប្រយោជន៍សម្រាប់យើងដែរនេះអាត្មាលើកឡើងតក្កិនទៅនឹងការដឹងរបស់ម្ចាស់ដើមបុណ្យទាំង5ចំណុចទាំងដែលឈានទៅដល់ការធ្វើបុណ្យនេះបានណាញោមណាបើដឹងអំពីកាលវេលារបស់អ្នកចែកឋានទៅហោះដឹងអំពីកិច្ចរបស់ខ្លួនដែលត្រូវធ្វើយ៉ាងណាចំពោះអ្នកដែលចែកឋានទៅដឹងអំពីគុណរបស់លោកទោះបីលោកស្លាប់ទៅក៏គុណរបស់លោកតម្កល់នៅជាមួយយើងរៀងរាល់ថ្ងៃឥតមានវិនាសសាបសូន្យបាត់ទៅណាទេហើយនឹងដឹងអំពីបរៈលោកថាលោកទាំងអស់ដែលចែកឋានទៅគឺលោកអត់មានសូន្យទៅណាទេលោកនៅមានបដិសន្ធិក្នុងភពខាងមុខដែលអាចទទួលផលបុណ្យពីកូនចៅឧទ្ទិសទៅនិងមួយផ្នែកទៀតចុងក្រោយនេះគឺយើងដឹងអំពីអំណាចនៃបុណ្យថាបុណ្យដែលយើងធ្វើដោយសទ្ធាដោយពេញចិត្តដោយជ្រះថ្លាមានការបរិច្ចាគនៅវត្ថុទាំងឡាយបច្ច័យ4ជាដើមដល់ភិក្ខុសាមណេរឬក៏ចាស់ប្រធាចារ្យអ្នកមានសិលផលនៃបុណ្យនោះបានប្រព្រឹត្តទៅជាប្រយោជន៍ក្នុងការយិតយងឲ្យគាត់ផុតពីទុក្ខលំបាកក្នុងអបាយភូមិហើយឲ្យបានទៅកាន់នៅក្នុងសុគតិភូមិបាននឹងជាបុណ្យដែលមានអំណាចមានប្រយោជន៍សម្រាប់យើងនៅពេលដែលយើងចេញអំពីលោកនេះទៅកាន់លោកខាងមុខនាថ្ងៃក្រោយអនុមោទនា